الحمد لله والصلاة والسلام على رسول الله. السلام عليكم ورحمة الله وبركاته. هتان هتان مسلمين تان مسلمات تقبيح ملوه رمات في هكاين دي تاي مطام كاربان كي هم ميرين جيوة بروبوت أبي محمد صلى الله عليه وسلم في تلم كتاب روضة الأنوار في سيرة النبي المختار تان ميرين تاي غاية لاو تي تاي حسلاة تي لبي كم سمنا هم គរសកំចំឡែកនៅប៉ាមីនៅពីមហមសលឡោះអាឡៃសឡាមអបូតាលីបណតេញានងៃអបូតាលីបកោឆ្លៃតោកាគិកងស្បតប្រសែននៅប៉ាផងគរសវងៃតេទីហ្កៃនេះហ្កៃតេកានបន្តមេរៀនតេកេទីលពីកងពុឈ្លៀនពៀនផងគរសទីងោនៅពីមហមសលឡោះអាឡៃហ៊ីវសឡាមតេទីពេលដែលផងគរសបរាជ័យទាំងពីរសង្ឃឹមយ៉ាងណានយើងងាក់ព្រៃផងញោបោះលែកពួកបង្កាត់ឆ្កាពួកប្រឈមទាំងពួកសម្រាប់សម្រួលហំណាពីមហម្មសលឡោះអាឡៃហ៊ីវ៉ាសឡាមណានទីមតាអូទទួលមណាហ្វអានទីមតាអូប្រយោជន៍ទីមតាអូអូហ្វាអ៊ីតេកយោហូអាយព្រៃណាពីមហម្មសលឡោះអាឡៃហ៊ីវ៉ាសឡាមណានទិនពូតាវ៉ាកត់អកងយានិនផងញោកចាប់ដើមឆ្លៀនពៀនទីងោសាតទីងោគូរ៉ាសូលឡាយសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមទែនអថែមពូងាក់សាតទីងោអាកាហ្កានអ៊ីស្លាមអាកាហ្កានកុងទុយណាពីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមណានជីនិជនិអាសាតទែនទីបេណានរ៉ាសូលឡាយសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមជីមនុយកងហូបមតាយានិនងាក់ព្រៃអវាមងាក់ព្រៃមនុស្សធម្មតាទីផងខរោចនិនហូវហ៊ានងាក់បាបហូវហ៊ានឆ្លៀនពៀនណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមអូមលៀងកាន់តែផងញោចាត់តាំងមេមេផងខរោចអន្តឆ្លៀនពៀនណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមតែទីពេលឡានផងញោគឺជាកម្មងាក់បាមអត់តែឆ្លៀនពៀនណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមទីតឡាំសាំងកតចំណោមមេមេផងកូរ៉ូសកងឆ្លៀនពៀនណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមណានយកាប៊ូលហាមតានអលហកមប៊ិនអប៊ីលអាសប៊ិនអូមៃយ៉ាតានអុកបាប៊ិនអប៊ីមូអៃដតានអាឌីប៊ិនហមរ៉ាអស្សកាហ្វីតានអ៊ីប្នុលអស្តាអលហាហ្សាលីតេនទូពីណានគឺសតតៃជីរ៉ានសតតៃជាអង្កអង្កកំតោជេណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមទីពេលណានសៅហ្គាំបំផងញោណានគឺហោមឹកពុះហើយបបេមេក្លំទីងោណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមទីពេលណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមតោសុបាយ៉ាំតោសាឡាតតេនយោណានហ្គៃអូមៃអូមៃយ៉ាប៊ីនខាឡាទៅពេលលញុបោះណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមញុចំអោញុពុយពេលណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមតែនញុងាក់ជិនិគីស្អាងណប៉ាណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមតែនយ៉ាងណងៃទីពេលណានតែនញុម៉ាដាញ់លេតែនអ៊ូបៃប៊ីនខាឡាហ៍ញូគំរាមណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមញូឡៃញូអាកានបំតៃណាប៊ីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមទីកៃឡៃហាសាហងក្លងនីតានហងសា
ងញូតកោមីយានណាប៊ីមហម្មាសាឡឡាហ៍អាឡៃហ៊ូសាឡាមហមយេណាប៉ះយូវឡេទុយណវើកែវជីហ្គាំងកងបំតៃហៅយានណទីពេលឡានតែនអូបៃបិនខឡោះនឹងគឺហមតៃទីសមរសមរភូមអូហុតកងណាប៊ីមហម្មាសាឡឡាហ៍អាឡៃហ៊ូសាឡាមជីហ្គាំងបំតៃយូណានតែនយានងៃអូបៃបិនខឡោះទីងៃហេសាយូហមបៃតោះណាប៊ីមហម្មាសាឡឡាហ៍អាឡៃហ៊ូសាឡាមតែញុំមើលតលែងកងភុយនឹងប្រោះណៅញុំមិនភ្លុំអបាណាប៊ីមហម្មាសាឡឡាហ៍អាឡៃហ៊ីវ៉ាសាឡាមនេះជាពូឈ្លានពៀនម៉ានៃលនឹងនឹងពូឈ្លានពៀនទីងកណាប៊ីមហម្មាសាឡឡាហ៍អាឡៃហ៊ីវ៉ាសាឡាមតែអ៊ីនសាអល់ឡោះតែកានថាអូខេឡៃពូឈ្លានពៀនអង្កេមនឹងទីងកណាប៊ីមហម្មាសាឡឡាហ៍អាឡៃហ៊ីវ៉ាសាឡាមខៃមឹងពូឈ្លានពៀនឈ្លានពៀនកងត្រៃហូបបងនិយាយក្រៃលោកណាយានន្តកានតតកែអ៊ីនសាអល់ឡោះវ៉ាសាឡឡាហ៍អាឡានាប៊ីណាមូហាំម៉ាត់